បាននិយាយពីចំនួនព្រំដែនរវាងកម្ពុជានិងភីគីសៀមដែលធ្លាប់បានផ្ទុះអាវុធប៉ះគ្នាយ៉ាងក្តៅគគុកជា20ថ្ងៃកាលពីអតីតកាលវាគឺជាមេរៀនដ៏ធំមួយដែលយើងមិនគួរភ្លេចឡើយប៉ុន្តែរហូតមកដល់ពេលនេះកងទ័ពភីគីសៀមនៅតែមានអំនួតក្រអឺតក្រទុំលើខ្លួនឯងអួតអាងថាកងទ័ពអាកាសគេខ្លាំងស៊ីដាច់យើងបាត់ទៅហើយព្រោះខ្មែរយើងមិនទាន់មានយន្តហោះចម្បាំងទំនើបពួកគេអួតអាងពីយន្តហោះ F-16 របស់ខ្លួនហួសហេតុពេករហូតភ្លេចមើលពីការពិតនៃបច្ចេកវិទ្យាសង្គ្រាមសម័យថ្មីទន្ទឹមនឹងនោះក៏មានមតិខ្លះមើលរំលងនិងរិះគន់ចោទថាអាវុធចិនបានតែល្អមើលប៉ុន្តែមិនល្អស៊ីដែលនេះជាការវិតម្លៃទាំងមិនទាន់ស្គាល់ពីសមត្ថភាពពិតសោះឡើយនៅក្នុងតុល្យភាពយោធាឆ្នាំ2025និង2026នេះយន្តហោះចម្បាំង J-10C របស់ចិនបានបង្ហាញសមត្ថភាពពិតជាអ្នកប្រឡាយ F-16ប្រសិនបើកាលនោះក្នុងកំឡុងពេលប៉ះគ្នាជា20ថ្ងៃនោះខ្មែរយើងមានយន្តហោះ J-10C នេះការពីដែនអាកាសមែននោះភីគីសៀមច្បាស់ជាត្រូវភ្លឺភ្នែកនិងរលាយអស់ភាពប្រហើនជាមិនខានចំណុចខ្លាំងបំផុតរបស់ J-10C គឺប្រព័ន្ធរ៉ាដាប្រភេទ AESA ដ៏មានឥទ្ធិពលដែលដើរតួជាភ្នែកទឹកនៅក្នុងសមរភូមិអាកាសសម័យថ្មីអ្នកណាឃើញមុនអ្នកនោះรู้ខណៈដែរ F-16 របស់ថៃកំពុងហោះហើរទាំងមិនដឹងខ្លួនរ៉ាដារបស់ J-10C អាចស្កេនចាប់សញ្ញានឹងមើលឃើញទីតាំង F-16 ថៃបានយ៉ាងច្បាស់តាំងពីចម្ងាយរាប់រយគីឡូម៉ែត្រមកឯណោះនៅពេលភ្នែកទឹកនេះចាប់គោលដៅបានភ្លាមប្រព័ន្ធគ្រប់គ្រងនឹងកិននីបន្លំផ្លូវរួចបញ្ជាដោះលែងមីស៊ីលចម្ងាយឆ្ងាយភ្លាមអាវុធសម្រាប់ដ៏គួរឲ្យរំភើបដែលបំពាក់លើ J-10C គឺមីស៊ីលអាកាសទៅអាកាសធុន PL-15 ដែលមានចម្ងាយបាញ់ជាង200គីឡូម៉ែត្រមុនពេលដែល F-16 ថៃអាចបើកចូលមកដល់ចម្ងាយបាញ់របស់ខ្លួន J-10C បានចុចបាញ់មីស៊ីល PL-15 ហោះសម្ដៅទៅបុកបាត់ទៅហើយគ្រាប់មីស៊ីលនេះនឹងហោះស្ទុះចេញទៅក្នុងល្បឿនលឿនជាងសម្លេងរាប់ដងដាច់ព្រលឹងស្ទើរតាំងពីចម្ងាយឆ្ងាយដែល F-16 ថៃមិនទាន់ទាំងបានមើលឃើញមុខអ្នកបាញ់ឬមានឱកាសដាច់សម្បីតែបន្តិចអ្វីដែលពិសេសគឺមីស៊ីល PL-15 នេះមានបច្ចេកវិទ្យារ៉ាដាស្វែងរកតខ្លួននៅចុងជ្រុងរបស់វានៅពេលវាហោះទៅជិតដល់គោលដៅវានឹងបើកប្រព័ន្ធចាក់សោះស្វ័យប្រវត្តិលេងតាមវាក្បាលបុកកំទេចយន្តហោះនោះតតែបានទោះបីជាយន្តហោះ F-16 ថៃខំប្រឹងហោះបាត់បែកតិចវេសឬធ្លាក់ខ្លួនចុះក្រោមយ៉ាងណាក៏ដោយក៏មិនអាចរត់រួចពីការតាមប្រមាញ់របស់មីស៊ីលឆ្លាតវៃចិននេះដែរគឺមានតែភ្លើផ្ទុះបែកជាបំណែកនៅលើអាកាសប៉ុណ្ណោះសង្គ្រាមអាកាសសម័យថ្មីគេលែងវាស់លើសាច់ដុំឬការស្រែកអួតឡើយគឺគេវាស់លើបច្ចេកវិទ្យាអាវុធអ្នកណាឃើញមុនបាញ់មុនគឺអ្នកនោះជាអ្នកឈ្នះដូច្នេះជប់អំនួតខ្លាំងពេកទៅភីគីសៀមបើថ្ងៃណាមួយដែនអាកាសខ្មែរត្រូវបានការពារដោយដាច់ខែប J-10C របស់ចិនមែននោះភាពក្រអឺតក្រទុំទាំងប៉ុន្មានរបស់ពួកអ្នកច្បាស់ជាត្រូវរលាយសាបសូន្យហើយបដូរមកជាការញើតបាក់ស្បាតនិងគោរពកោតខ្លាចខ្មែរយើងវិញជាមិនខានចុះសម្រាប់បងប្អូនវិញយល់ឃើញយ៉ាងណាដែរប្រសិនបើថ្ងៃណាមួយកងទ័ពអាកាសកម្ពុជាយើងពិតជាមានឬបានបំពាក់យន្តហោះចម្បាំងទំនើប J-10C នេះមែនតើបងប្អូនជឿជាក់ថាដែនអាកាសរបស់យើងនឹងកាន់តែរឹងមាំកម្រិតណាសូមខមមិននឹងទស្សនៈរបស់បងប្អូននៅខាងក្រោមនេះហើយប្រសិនបើចូលចិត្តវីដេអូនេះកុំភ្លេចចុច Share វីដេអូនេះម្នាក់មួយផងណាដើម្បីឲ្យបងប្អូនខ្មែរយើងបានទស្សនានិងយល់ដឹងទាំងអស់គ្នាអរគុណសម្រាប់ការទស្សនា